ஜோரம் நம்ம சி மசி மசி நெறி நெறி மத்மை மசி தாத்தா யன்னா தஸ்ரை உன் சோத் நாம் பை பாம்பே நெறி மசி மசி
ៅរោរយៈលេខលាក់មកសណ្ដាស់រយៈហើយខ្លះនឹងថាច្រយអង្គរាភិអ្នកនៅក្រយអូជាមកសក្តាហាអាអាអាចេសុននីតាចុះឈ្មោះធ្វើសង្សារប្របេះដុំពុទ្ធរះដូចអាការទុឌុឌុងទុងទុងទុបែស្នែទុឌុឌុងទុងទុងពុទ្ធបែស្នែទុឌុឌុងទុងទុងទុបែស្នែទុឌុឌុងទុងទុងពុទ្ធបែស្នែដូចជាលួយប្រាដាអូសោភីងរត់ទីទៅណាជាជាងខ្នងអូចាំមនីអាសាចាប់ចាប់រងអូមកចុះគុំត្រាខំមីមកហោបា baby ដឹកលួយដូចតារា baby ចង់ខ្លាញ់គ្រឿងខ្សែបា baby អេមតែតែធម្មតាបើសរុបស្រីអូនចង់រោចាំមនីថាធនមឬក៏ចង់អោយបងគីហោអបិសុំដឹងផងតាបានទេអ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 េឡៃឌីបើទុំនេះអេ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 បៃបេតាបានទេអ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 េឡៃឌីបើទុំនេះអេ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 បៃបេផ្លិតតែប៉ុណ្ណឹងបងអេតែប៉ុណ្ណឹងសាច់ដុំមករឹងលុយឡានមានប៉ុណ្ណឹងទីនេះអូនញ៉ាំសោះតែពេលពេលមនេះទេពេលពេលមមានស្គមឡេសទុំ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 បែស្នែទៅរុំទុំទុំទុំពុកដើម្បីស្នែទៅរុំទុំទុំទុំបែស្នែទៅរុំទុំទុំទុំពុកដើម្បីស្នែឡានទំនើបក៏អីពីដែលលេខក្នុងស៊ីធីអូននឹងបងដូចបេរ៉ារីចង់លឺបើទៅលឺមីហេលឺមីនេះដល់បច្ច័យនឹងស្ដីតែងឡានឲ្យស្អីដល់វាចាំអត់អីរូបតែចាស់ចោះសង់តែថ្មីខិតកបោសស្អាតស្អាតមើលទៅទៅស្បាយអូហយអូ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 បើទ្រុំស្រីអូនចង់រកចាំមិនដឹងថាថ្នមឬក៏ចង់ឲ្យបងគីកោអបិសុំដឹងផងតើបាទីអេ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 ឡៃឌីបើទុំនេះអេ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 បៃបេតើបាទីអេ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 ឡៃឌីបើទុំនេះអេអេអេ